ចំនួនអ្នកដែលមានប័ណ្ណធានារ៉ាប់រងសង្គមឬហៅថាប័ណ្ណបសសទាំងនៅក្នុងវិស័យរដ្ឋនិងវិស័យឯកជនមានការកើនឡើងជាលំដាប់ដោយក្នុងឆ្នាំ2024នេះអ្នកដែលកំពុងប្រើប្រាស់ហើយទទួលបានប្រយោជន៍ពីប័ណ្ណនេះមានចំនួនរហូតទៅដល់ជាង2លានអ្នកហើយទាំងមន្ត្រីរាជការអ្នកបម្រើការនៅវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធជាពិសេសកម្មករកម្មការិនីរោងចក្រដែលមានប័ណ្ណបសសសុទ្ធសឹងតែកំពុងទទួលបានផលប្រយោជន៍ជាច្រើនពីបេឡាជាតិសន្តិសុខសង្គមដូចជាការថែទាំសុខភាពការទទួលបានប្រាក់ឧបត្ថម្ភនៅពេលមានគ្រោះថ្នាក់ការងារនិងការទទួលបានប្រាក់សោធនក្រោយពីបាត់បង់សមត្ថភាពការងារនៅអាយុ60ឆ្នាំហើយជាសមាជិកឬក៏បងប្អូនប្រជាពលរដ្ឋរបស់យើងគ្រាន់តែឮទៅតាមគេទេថាស្អីទៅហៅថាបដិសរគេផ្អើលធ្វើតាមគេឬមួយក៏ឮគេនិយាយតាមគេហ្នឹងទៅតែពិតបដិសរមានសារៈសំខាន់នៅពេលដែលយើងមានការបដិសរនៅក្នុងដៃមានន័យថាដូចជាយើងមានអ្នកការពារមួយយើងនៅពីក្រោយអញ្ចឹងការបានបដិសរនេះគឺមានន័យថាដូចជាអត្តសញ្ញាណប័ណ្ណរបស់យើងអញ្ចឹងគឺអាចប្រើប្រាស់បានមួយជីវិតនៅពេលដែលគាត់កាន់កាតហ្នឹងទៅឧទាហរណ៍ថាទៅដើរលេងនៅប្រសិទ្ធអនុប៉ុន្តែធ្វើបានបោសនៅកំពង់ចាមទេបាទនៅពេលដែលគាត់ទៅលេងប្រសិទ្ធអនុហ្នឹងគាត់ឈឺមួយគួរថ្នាក់អញ្ចឹងគាត់អាចយកកាតហ្នឹងទៅប្រើសេវានៅគ្រប់ទូទាំងប្រទេសបានគ្រប់មូលដ្ឋានសុខាបាននៅទូទាំងប្រទេសបានអញ្ចឹងអាកាតហ្នឹងវាមានសារៈសំខាន់ណាស់ទី1គ្រោះថ្នាក់ក៏យើងអាចព្យាបាលបានទី2យើងឈឺស្កាត់ពេលយប់បលប់អីហ្នឹងទៅខំម៉ោងការងារក៏យើងនៅតែអាចប្រើប្រាស់សេវាបានហើយទី3ទៀតនោះគឺកាន់តែពិសេសនៅពេលដែលគាត់ចូលនិវត្តន៍បាទនៅពេលដែលគាត់ចូលនិវត្តន៍គាត់កាន់កាតហ្នឹងទៅមានថាក្រោយអាយុ60ឆ្នាំគាត់អាចមកបើកប្រាក់បៀវត្សជារៀងរាល់ខែបានអ្នកស្រីអ្នកច័ន្ទជាកម្មការិនីនៅរោងចក្រកាត់ដេរសំលៀកបំពាក់ Grand Union Cambodia GarmentsOLTD ដែលស្ថិតនៅបណ្ដោយផ្លូវជាលេខ2បានដឹងថាកម្មករនិយោជិតនៅរោងចក្រអ្នកស្រីសុទ្ធតែមានប័ណ្ណបសសប្រើប្រាស់គ្រប់គ្នាអ្នកស្រីបានបន្តថាប័ណ្ណបសសបានផ្ដល់នូវផលប្រយោជន៍ជាច្រើនសម្រាប់អ្នកស្រីនិងកម្មករទាំងអស់ជួយកម្មករយើងបានច្រើនដូចជាយើងទៅពិនិត្យជំងឺដោយអត់អស់លុយអញ្ចឹងណាជួយកម្មករយើងផ្នែកយើងបានច្រើនថាប្រយោជន៍មួយទៀតគឺស្ត្រីមានផ្ទៃពោះក៏ទៅពិនិត្យសុខភាពរៀងរាល់ខែហើយនៅពេលសម្រាលកូននេះអញ្ចឹងក៏ទទួលអត្ថប្រយោជន៍ពីបសសដូចហើយទទួលបានប្រាក់ហ្នឹងទៀតជាមួយគ្នានេះកម្មការិនីដែលមានវ័យ43ឆ្នាំរូបនេះសំណុំពោលថាខ្ញុំសំណុំពោលទៅរោងចក្រផ្សេងៗទៀតដែលអត់មានប័ណ្ណសសដូចរោងចក្រខ្ញុំណាសូមឲ្យតកាយគ្រប់គ្នាហ្នឹងធ្វើប័ណ្ណសសឲ្យពួកគាត់ដើម្បីឲ្យកម្មករទទួលបានផលប្រយោជន៍ចំណែកឯលោកមុំណ័រអាយុ33ឆ្នាំជាកម្មករនៅរោងចក្រកាត់ដេរសំលៀកបំពាក់ Great Union ដែលនោះបានប្រាប់ថាគាត់ទទួលបានអត្ថប្រយោជន៍ពីប័ណ្ណបសសរាល់ពេលមានបញ្ហាឈឺថ្កាត់
លោកថាបងសសមានផលប្រយោជន៍ពេលដែលយើងឈឺស្កាត់ទៅបានបងសសថាជួយចំណាយរ៉ាប់រងទៅលើការចាយវាយនឹងផ្លៃឆ្នាំផ្លៃអីចឹងពេលខ្ញុំមានបងសសមកខ្ញុំត្រូវទៅពេទ្យអីចឹងធូរអាចដោះស្រាយបានមួយកម្រិតកម្មករដែលមានទួលនីតិផ្នែកខាងអ៊ុតរូបនេះមានសំណុំពរថាខ្ញុំស្នើសុំទៅតកែផ្សេងផ្សេងដែលចង់ឲ្យគាត់ដល់បោះសសរដូចជាពួកខ្ញុំបានចឹងដែរឲ្យបានកម្មករទាំងអស់គ្នាមានអីប្រើប្រាស់ឲ្យមានបោះសសរប្រើប្រាស់និងដូចខ្ញុំចឹងដែររីឯប្រធានសហជីពនៅរោងចក្រ Great ញូញៀនអ្នកស្រីមឿនសល់អាយុ39ឆ្នាំបានប្រាប់ថាបានបោះសសរផ្ដល់នៅផលប្រយោជន៍ជាច្រើនចំពោះកម្មករកម្មការិនីទាំងអស់ដោយកម្មករទូទៅទទួលបានអត្ថប្រយោជន៍ពេលទៅពិនិត្យសុខភាពឬពេលឈឺថ្កាត់ចំណែកឯស្ត្រីមានផ្ទៃពោះទទួលបានទាំងសេវាពិនិត្យសុខភាពទីរួមដែលឥតគិតថ្លៃព្រមទាំងទទួលបានជាថវិការាល់ពេលទៅពិនិត្យផ្ទៃពោះទៀតផងប្រាប់ខ្ញុំតខ្លួនគឺយើងខែរសារឬថាសុខភាពយើងពេលដែលយើងទៅពេទ្យយើងអត់មានត្រូវការចំណាយលុយទេតែបើថាខាងផ្នែកសេវាដូចជាអ្នកពោះធំគឺគាត់ឲ្យខែតួមដូចថាទៅមើលពោះផលិតពោះអីចឹងណាខ្ញុំទទួលស្គាល់ថាគាត់ដើរពេលដែលខ្ញុំចូលជួយគឺខ្ញុំចូលសម្រាប់តលហើយគាត់មើលខែតួមយើងបានល្អគឺអត់មានបញ្ហាអីទេហើយខាងតកែក៏គាត់បានបងទៅឲ្យខាងតពោះគឺអត់មានផលបាក់ដល់កម្មករទេគាត់បងទៅឲ្យខាងបងសងមានយ៉ាងច្រើនជាប្រតិទិនពូបានលុយ 80,000 ហើយបានលុយពីបងសងពេលសម្រាប់ហើយ 70% និងពេលសម្រាប់មិនអស់ថ្លៃបងសម្រាប់ពេលផងឲ្យគេខាងបងសងគាត់នឹងជួយអោបើតាមគេហទំព័របេឡាជាតិរបបសន្តិសុខសង្គមបងសសការផ្ដល់ប្រាក់បំណាច់មានទុភាពគឺរដ្ឋសមាជិកបសសលើកលែងបុគ្គលនៃវិស័យសាធារណៈដែលមានគាត់ចាប់ពី26សប្តាហ៍ឡើងទៅហើយបានចុះបញ្ជីផ្នែកថែទាំសុខភាពបានបង់ភាគីទានចាប់ពី9ខែក្នុងរយៈពេល12ខែចុងក្រោយគិតមកទល់កាលបរិច្ឆេទសម្រាប់កូននិងបានសម្រាប់នៅតាមមូលដ្ឋានសុខាភិបាលដែលបានចុះកិច្ចព្រមព្រៀងជាមួយបសសគឺមានសិទ្ធិក្នុងការទទួលបានប្រាក់បំណាច់មាតុភាពហើយប្រាក់បំណាច់ប្រចាំថ្ងៃសម្រាប់កម្មការិនីគឺមានចំនួន 70% នៃប្រាក់ឈ្នួលមធ្យមជាប់ភាគីទានប្រចាំថ្ងៃរបស់សមីជនសម្រាប់រយៈពេល90ថ្ងៃនៃការឈប់សម្រាកមុននិងក្រោយសម្រាកកូនត្រឡប់មកលោកអគ្គនាយករងបសសវិញលោកបណ្ឌិតហេងសុផាន់ណារិនបញ្ជាក់ថាសម្រាប់ខ្ញុំជាប្រតិបត្តិករខ្ញុំសូមអរគុណទៅដល់ម្ចាស់សក្កិះរួមចាក់ម្ចាស់សក្កិះទាំងអស់មេត្តាចុះឈ្មោះកម្មកងយោចិត្តឲ្យបានទាំងអស់គ្នាតែម្ដងនៅក្នុងបេឡាជាតិសង្គមដើម្បីឲ្យកម្មកងទទួលបានអត្ថប្រយោជន៍ដូចគេដូចឯងប៉ះសិនបើក្នុងករណីដែលគាត់លាក់កម្មកង
មិនព្រមចុះឈ្មោះកម្មករមកក្នុងបេឡាជាតិសង្គមទេចៃដន្យកម្មករគាត់មានបញ្ហាគ្រោះថ្នាក់ឬមួយវាមានបញ្ហាសុខភាពនៅពេលដែលគាត់ទៅប្រើប្រាស់សេវានៅតាមមូលដ្ឋានសុខាភិបាលអត់បានអញ្ចឹងកម្មករនោះមានសិទ្ធិអាចប្តឹងមកបសបានបាទមានសិទ្ធិប្តឹងបសហើយបសនឹងចាត់អធិការសង្គមរបស់យើងគឺចុះទៅត្រួតពិនិត្យប្រកបឲ្យធ្វើការផាកពិន័យតាមនីតិវិធីរបស់យើងទៅទៅមួយទៀតក៏ខ្ញុំស្នើសុំឲ្យសមាជិកបសសទាំងអស់ download app មានន័យថា NSS app ហ្នឹងរបស់បសដើម្បី check មើលសុពលភាពនៃការប្រើប្រាស់សេវាមានន័យថា app នេះសំខាន់នៅពេលដែលយើងមាន app នៅក្នុងដៃយើង check មើលទៅថានិយោជកបានបង់ភាគទានឲ្យយើងឬមួយក៏អត់បាទទី2យើងដឹងពីសុពលភាពរបស់យើងថាតើយើងមានសុពលភាពឬមួយក៏អត់ជួនកាលយើងធ្វើការនៅរោងចក្រហ្នឹងមែនប៉ុន្តែតកាយអត់បង់លុយឲ្យយើងទេនៅពេលយើង check មើលទៅគឺអត់មានសុពលភាពអញ្ចឹងយើងអាចប្តឹងគាត់តាមរយៈប្រព័ន្ធ hotline របស់យើងទាំងពីរខ្សែគឺ1286ហើយនិង1297បាទព្រោះដោយសារប្រព័ន្ធ hotline របស់យើងរវាងបសសនិងក្រសួងនេះគឺយើង integrate ចូលគ្នាហើយអញ្ចឹងពីរខ្សែនេះតេមកលេខមួយណាក៏បានដែរបាទអញ្ចឹងយើងនឹងបញ្ជូនក្រុមអធិការកិច្ចរបស់យើងចុះទៅត្រួតពិនិត្យនៅរោងចក្រផ្ទាល់តែម្ដងគួរជំរាបជូនថាបើគិតត្រឹមឆ្នាំ2024នេះចំនួនកម្មករនិយោជិតនៅវិស័យកាត់ដេរនៅកម្ពុជាមានចំនួនជាង80ម៉ឺននាក់ហើយដោយចំនួននេះមានការកើនឡើងប្រមាណ 20% បើធៀបនឹងឆ្នាំ2023កន្លងទៅ។